បាទជម្រាបសួរបងប្អូនដែលមានបំណងចង់បង់រំលោះរថយន្តបងប្អូនដែលចង់បង់រំលោះសុទ្ធចង់ឈរឈ្មោះតឯងហើយចង់បង់រំលោះមិនចង់ឲ្យគេចុះសិក្សាដល់ផ្ទះបងប្អូនអាចបណ្ដាក់ពាក្យបង់រំលោះបាននៅចាន់រិនអូតូដែលមានទីតាំងនៅលើផ្លូវឯកឧត្តមជាសភារារាជធានីភ្នំពេញរថយន្តដែលខ្ញុំកំពុងតែធ្វើការបង្ហាញនេះមួយខែបង់ប្រចាំខែ100ជាង200ជាងទៅតាមប្រភេទរថយន្តនិងតម្លៃជាក់ស្ដែងអ្នកធ្វើការក៏បង់រំលោះសុទ្ធបានអ្នករកស៊ីក៏រំលោះសុទ្ធបានបងប្អូនស្នាក់នៅបន្ទប់ជួលក៏អាចដាក់ពាក្យបង់រំលោះសុទ្ធបានអត់ប្រកាន់មុខរបរអត់ប្រកាន់ការងារឯកសារគ្រប់សិក្សា3ម៉ោងដកឡានបានជិះអ្នកធ្វើការមានលិខិតបញ្ជាក់ប្រាក់ខែក៏បានមិនមានក៏បានអ្នករកស៊ីមិនចាំបាច់មានឯកសារចំណាយឬឯកសារចំណូលបង់ទិញលក់ឡើយបងប្អូនត្រៀមតែអត្តសញ្ញាណប័ណ្ណថតចម្លងសៀវភៅគ្រួសារថតចម្លងឬសៀវភៅស្នាក់នៅថតចម្លងគឺជាការស្រេចសូមបញ្ជាក់ថាការបង់រំលោះគឺឈរឈ្មោះតឯងហើយមិនចុះសិក្សាដល់ផ្ទះទេសម្រាប់រថយន្តវិញគឺមានការធានាច្បាស់លាស់ជូនបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនដែលចង់បានរថយន្តពិតប្រាកដអាចទំនាក់ទំនងមកខ្ញុំបាទតាមលេខទូរស័ព្ទក៏បានតាម Telegram ក៏បានតាមឆាតក៏បានរថយន្តស្អាតស្អាតមានការធានាច្បាស់លាស់ចេញពីឃ្លាំងចាន់រិនអូតូតែម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាមួយខែបង់100ជាងមួយខែបង់200ជាងក៏មានដែរទៅតាមប្រភេទរថយន្តនិងតម្លៃជាក់ស្ដែងរាល់ការបង់រំលោះមិនចុះសិក្សាដល់ផ្ទះមិនទៀមទាអ្នកធានាអត់ទាប្លង់ផ្ទះអត់ទាប្លង់ដីទេអញ្ចឹងបងប្អូនដែលចង់បានឡានស្អាតឡានមានការធានាហើយចង់បង់រំលោះសុទ្ធចង់ឈរឈ្មោះតឯងតាក់ទងមកឥឡូវនេះបងប្អូនណាបាទយើងនឹងធ្វើការរៀបចំជូនដល់បងប្អូនទាំងអស់គ្នារថយន្តមានច្រើនពណ៌ច្រើនប្រភេទសម្រាប់បងប្អូនមានទាំងរថយន្តថ្មីស្លឹកពុនមានតាំងពីប្រភេទរថយន្តស្លាកលេខស្រាប់តែម្ដងបងប្អូនទាំងអស់គ្នាបើសិនជាចង់បានកុំភ្លេចរុះរាន់ធ្វើការទំនាក់ទំនងមកឃ្លាំងចាន់រិនអូតូរថយន្តមានការធានាហើយការបង់រំលោះមានភាពងាយស្រួល។